ដែលមានទូកែមបាញ់ត្រីចំនួនបាទគេថា8ផងដែរអញ្ចឹងសូមបាទលោកវិសាលធ្វើការបាសលំអិតនៅព័ត៌មាននេះសូមជួយបាទបាទអរគុណក្រៅពីមានសំណូមពរនិងសេចក្តីរាយការណ៍របស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានអំពីទីតាំងលបៃស៊ីសងខុសច្បាប់និងដោយទទួលបានបាទទទួលបានឯកភាពការឯកភាពពីលោកអ៊ុំសុភ័ក្រព្រះរាជអាជ្ញារងអមសាលាដំបងខេត្តរាជធានីភ្នំពេញកាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2017លោកពេជ្រកែវមនីអភិបាលខណ្ឌមានជ័យបានបញ្ជាឲ្យអាជ្ញាធរខណ្ឌដឹកនាំដោយលោកបាទឌីរ៉តខេមរុនជាអភិបាលរងដោយមានការចូលរួមពីលោកហួមេងវ៉ាងអធិការរងខណ្ឌមានជ័យលោកជាសារ៉េតតំណាងសង្កាត់ស្ទឹងមានជ័យទី1និងលោកយិនសាកាមមេភូមិមានជ័យ1និងកម្លាំងនគរបាលប៉ុស្តិ៍រដ្ឋបាលស្ទឹងមានជ័យទី1រួមទាំងកម្លាំងប្រជាការពារខណ្ឌមានជ័យបានចុះបង្ក្រាបទីតាំងលបែងស៊ីសងខុសច្បាប់មួយកន្លែងជាប្រភេទទូហ្គេមត្រីដី8បាទមួយកន្លែងស្ថិតនៅផ្ទះសំណងតាមប្រឡាយគ្មានលេខភូមិមានជ័យទី1សង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញក្នុងនោះកម្លាំងបាទក្នុងនោះកម្លាំងគណៈបញ្ជាការឯកភាពខណ្ឌមានជ័យបានទទួលបាទបានធ្វើការដកហូតវត្ថុតាងរួមមានទូហ្គេមបាញ់ត្រីដៃ8ចំនួន1គ្រឿងកៅអីជើងដៃចំនួន12កៅអីជាប់ចំនួន2បាទបច្ចុប្បន្នសម្ភារៈនិងវត្ថុតាងខាងលើត្រូវបានសាលាខណ្ឌមានជ័យដឹកយកមករក្សាទុកជាបណ្ដោះអាសន្នសូមបញ្ជាក់ថាការបាទក្នុងការចុះបង្ក្រាបទីតាំងលបែងស៊ីសងប្រភេទបាញ់ត្រីខាងលើគឺលោកឌីរ៉តបាទឌីរ៉តខេមរុនអភិបាលរងខណ្ឌមានជ័យបានវាយកំទេចទូហ្គេមនៅនឹងកន្លែងចោលតែម្ដងបាទអរគុណនេះគឺការបង្ក្រាបបាទទូហ្គេមដៃ8បាទខ្ញុំមិនដែរស្គាល់ហើយបាទទូហ្គេមបាញ់ត្រីបាញ់ត្រីគេថាបាទហ្គេមបាញ់ត្រីបាញ់ត្រីខ្ញុំក៏អត់ដែរគាត់តែឃើញនៅបាទគេថាការចុះផ្សាយនៅព័ត៌មានបណ្ដាខ្ញុំក៏អត់ដែរស្គាល់ដោយសារតែមិនដែរស្គាល់យើងអត់ដែរទៅលេងបាទបាទយើងអត់ដែរប្រព្រឹត្តនៅបាត់ល្មើសអញ្ចឹងចឹងណាបាទអញ្ចឹងអត់ដែរស្គាល់ទេបាទប្រភេទអ្នកលេងហ្គេមគេដឹងច្បាស់ហើយបើនិយាយពីហ្គេមមិនថានៅក្នុងហ្គេមទូរស័ព្ទឯងខ្ញុំវាច្រើនខ្ញុំមិនលេងទូរស័ព្ទទេថាខ្ញុំអត់ចូលចិត្តលេងហ្គេមអត់ចូលចិត្តលេងហ្គេមទេអត់ដែរហ្គេមនេះមិនហ្គេមធម្មតានេះគឺហ្គេមលក្ខណៈដែលល្បែងខុសច្បាប់បាទបាទល្បែងស៊ីសងណាបាទស៊ីសងហើយយើងសង្កេតឃើញថាបាទល្បែងបាទនៅតាមប្រភេទល្បែងជាមួយមនុស្សនីមួយនីមួយល្បែងប៉ោងល្បែងជលមួនល្បែងបាញ់ត្រីគឺថាបង្ក្រាបជាច្រើនលើកច្រើនតាមប៉ុន្តែមិនអស់បាទបណ្ដឹងពីយ៉ាងម៉េចក្រាំចេះអស់កើតកន្លែងមួយចឹងបាទប្រក្រាបមួយបាទបាទដល់ពេលបកើតមួយទៀតប្រក្រាបមួយទៀតបកើតនៅកន្លែងទៀតបាទបណ្ដឹងគឺថាការប្រក្រាបបងគាត់ហ្នឹងបាទមានលក្ខណៈបែបណាទេហើយក៏មានការត្រេកអរដែរសម្រាប់បងប្អូនសមាជិកអាជ្ញាធរដែលគាត់តែងតែយកចិត្តទុកដាក់ក្នុងការប្រក្រាបនៅលបែងជីសងទាំងអស់នេះហើយសូមបញ្ជាក់ជូនតបែងទាំងអស់នេះបាទគឺតែងតែបង្កឡើងនៅជាអសន្តិសុខនៅមួយចំនួនបាទថាបណ្ដារាជធានីភ្នំពេញបណ្ដាខេត្តទេ
ដោយសារកត្តាដែលបង្កើនល្បែងនេះហើយគឺបណ្ដាលឲ្យមានការកើតឡើងនៅអំពើចោរកម្មកើតឡើងនៅអំពើឆក់ប្លន់ផ្សេងៗអញ្ចឹងបាទគឺជាវិធានការមួយដែរបាទហើយក៏ជាការត្រេកអរមួយសម្រាប់បងប្អូនសមាជិកដែរក្នុងការបង្ក្រាបអរគុណលោកវិសាលសូមបញ្ចប់ព័ត៌មាននេះហើយយើងបន្តជាវិជូនព័ត៌មានជាបន្តទៅទៀតបាទព័ត៌មានជា